ឥឡូវនេះសូមផ្អាកសំណួរតាមវិទ្យុបន្តិចហើយងាកមកសំណួរតាមផេកដែលខ្ញុំកណាត្មាបានផុសជាវីដេអូឃ្លីបហើយក៏មានភិក្ខុមួយអង្គលោកសាកសួរថាមានគេថាចំពោះព្រះសង្ឃនឹងមិនគួរហៅថាព្រះសង្ឃចឹងទេពីព្រោះមិនមែនជាព្រះគួរតែប្រើពាក្យថាលោកសង្ឃត្រូវចែកព្រះសង្ឃនិងលោកសង្ឃនឹងឲ្យដាច់ពីគ្នាព្រះត្រូវចែកពាក្យថាព្រះហើយនិងលោកសង្ឃនឹងឲ្យខុសពីគ្នាពីព្រោះសង្ឃមិនមែនជាព្រះមិនគួរហៅថាព្រះសង្ឃទេតែយើងត្រូវពន្យល់គេយ៉ាងណាឲ្យយល់អញ្ចេះទៅណាបើចំពោះគេយល់អញ្ចឹងទៅហើយនោះយើងពន្យល់គេមិនបានទេវាជាសិទ្ធិរបស់គេប៉ុន្តែក៏មកពីគាត់មិនយល់ពាក្យថាព្រះនឹងគឺជាអ្វីពាក្យថាព្រះសັບដើមគឺវរៈវរៈនឹងប្រែថាប្រសើរបលីនោះវរៈដែលព្រះនឹងវាคล้ายពីសំស្ក្រឹតមកទេបើប្រើជានាមក៏បានបើយើងនិយាយថាព្រះតែមួយម៉ាត់នឹងគឺប្រើជានាមសំដៅទៅលើបុគ្គលដ៏អស្ចារ្យក៏ប៉ុន្តែវាប្រើភ្ជាប់ជាមួយនាមនឹងវាទៅជាបញ្ជាក់សេចក្តីឲ្យនាមនឹងកាន់តែប្រសើរហើយពាក្យព្រះនេះមិនចាំបាច់ដល់តែព្រះបានគេហៅព្រះទេពាក្យខ្មែរនោះដូចជាព្រះច័ន្ទអញ្ចឹងព្រះច័ន្ទបើយើងថាព្រះច័ន្ទនឹងព្រះក៏ថាទៅបើណេថាក្នុងពាក្យខ្មែរយើងនៅណែហៅតែច័ន្ទទៅទេគេហៅតែព្រះច័ន្ទហើយមានដូចជាក្រៃអីហៅថាព្រះច័ន្ទនោះព្រះអាទិត្យព្រះសុរិយាពាក្យវាទម្លាប់ប្រើមកវាថ្នាក់មាត់វាល្អវាជាប់មាត់អញ្ចឹងមកអញ្ចឹងព្រះសូរិយាព្រះគង្គាព្រះភិរុនអញ្ចឹងមិនចាំបាច់ថាទាល់តែព្រះហ្នឹងបានគេហៅដាក់ព្រះពីមុខនោះទេមិនអញ្ចឹងទេអ្នកយល់ហ្នឹងក៏យល់ហើយក៏និយាយចែកចាយទៅក៏នាំទៅការច្បុកច្បល់មុននឹងយើងមានទស្សនៈហើយយើងបញ្ចេញទៅគួរតែមានការជំនុំគ្នាទៅបានវាល្អវាមិនកើតទៅជាចំនួនមិនកើតទៅជាការបកកាយគ្នាហើយដូចយើងក្រានយល់អញ្ចឹងយើងដាក់មួយមកអញ្ចឹងកាត់ការបកកាយគ្នាហ្នឹងវាមានជាការឯកភាពវាមានជាការរៀបចំរានភាសាសាអីអត់ទេពីព្រោះភាសាវាជាលោកវោហាសំបីពាក្យថាព្រះសង្ឃនិងព្រះពុទ្ធនិងក្នុងភាសាធម៌តែម្ដងក៏គេអត់ហៅថាព្រះអញ្ចឹងដែរភាសាខ្មែរយើងគឺគ្រាន់តែថាសំដៅទៅលើអ្វីដែលប្រសើរហៅថាព្រះដូចជាព្រះរាជាហៅថាព្រះសមត្ថទេពសំបីតែខ្ញុំព្រះករុណាទូលព្រះបង្គំជាពាក្យប្រសើរជាពាក្យទន់ភ្លន់ដែលសម្រាប់ប្រើ មែនយើងជាព្រះបានយើងហៅថាទូលព្រះបង្គំហ្នឹងណាព្រះមេម្ចាស់ឆ្លើយព្រះមេម្ចាស់ព្រះករុណាថ្លៃពិសេសមិនមែនយើងខ្លាយទៅជាព្រះនឹងឆ្លើយពាក្យនឹងទេមិនមែនអញ្ចឹងទេយើងយល់តែមួយចំណែកតូចហើយយើងក៏លើកទស្សនៈយកមកនិយាយទៅមិនជាចង់ទៅបកែក
តោះទេអីទេគ្រាន់តែថាលើកពាក្យព្រះហ្នឹងឲ្យច្រើនបន្តិចយល់ពីព្រះហ្នឹងវាអស់មកពាក្យព្រះហ្នឹងគេមិនមែនប្រើចំពោះតែព្រះជាម្ចាស់នោះទេមិនមែនប្រើចំពោះតែ God ឬក៏ Buddha ព្រះសម្មាសម្ពុទ្ធនោះទេនឹងអញ្ចឹងអ្វីដែលគេគិតថាប្រសើរអ្វីដែលគេគិតថាល្អគេឲ្យពាក្យថាព្រះនឹងអញ្ចឹងតែមិនមែនសំដៅតែទៅលើព្រះដែលគេគោរពនោះទេដូចជាព្រះថេរដីកាព្រះរាជាអង្គការមានណាដែលនិយាយតែរាជាអង្គការទៅទេយើងគោរពព្រះរាជាគឺថាព្រះមហាក្សត្រទ្រង់មានព្រះរាជាអង្គការណាពាក្យអញ្ចឹងមានមហាក្សត្រនឹងជាព្រះទេប៉ុន្តែគេលើកថាជាបុគ្គលប្រសើរបានជាគេហៅថាព្រះមហាក្សត្រព្រះរាជាព្រះចៅអធិការព្រះថេរៈមិនជាពាក្យអីចម្លែកផ្លែកមិនលោកខ្លាយទៅជាព្រះបានគេហៅព្រះទេព្រះក្នុងទីនេះវាគ្រាន់តែជាន័យក្នុងគុណនាមបញ្ជាក់ន័យទៅលើបុគ្គលដែលប្រសើរម្នាក់តែប៉ុណ្្នឹងទេមិនជាខ្លាយជាព្រះបានគេហៅព្រះនោះទេបើមិនចឹងព្រះអង្គាព្រះច័ន្ទនឹងខ្លាយជាព្រះអស់ហើយព្រោះតែពាក្យហៅត្រូវដឹងថាភាសាគឺជាវោហារសាស្ត្រសម្រាប់ហៅយ៉ាងណាឲ្យវាស្រួលឲ្យវាងាយក្នុងការចំណាំវាមិនមែនជាសច្ចៈធម៌ទេកំណត់ថាឲ្យវាខុសវាត្រូវនោះអានឹងយើងជាអ្នកគិតទៅទេគិតឃើញមិនក៏ជាតថាអញ្ចឹងទៅធាតុពិតនោះស្អីក៏វាមានតែត្រឹមតែដីទឹកភ្លើងខ្យល់អាកាសធាតុវិញ្ញាណធាតុតែប៉ុណ្្នឹងឯងប៉ុន្តែវាវោហារសាស្ត្រសម្រាប់ភាសាសាស្ត្រជាតិនីមួយនីមួយនោះវាមានអញ្ចឹងហើយក្នុងភាសានឹងទៅទៀតក៏វាមាន exception exception នឹងមានន័យថាកន្លែងខ្លះវាកែអត់កើតទេទោះបីដឹងថាវាខុសក៏កែមិនកើតដែរមិនបាច់ថាទៅវាត្រូវទេប៉ុន្តែពាក្យព្រះដែលយើងហៅរាល់ថ្ងៃនេះវាមានអីខុសទេសម្រាប់ភាសាជាតិភាសាខ្មែរយើងនិយាយនោះប៉ុន្តែសូម្បីតែខុសក៏ដោយក៏វាជាការ exception អង់គ្លេសថា exception បាលីហៅថាអញ្ញត្រវាលែងតែវាលែងតែខ្មែរហៅថាវាលែងតែនឹងតែហៅដូចជាភាសាវេយ្យាករណ៍ចុះបង្កើតធម្មតាអក្សរនឹងវាជាប៉ុងលឹងឬក៏អ្នកប៉ុងសកលឹងប្រើសម្រាប់តែភេទប្រុសប៉ុន្តែមានពាក្យខ្លះហៅថាពាក្យលើកលែងនោះពាក្យលើកលែងដូចជាទិរៈទិរៈនឹងប្រែថាប្រពន្ធប៉ុន្តែចុះអក្សរអត់ចុះអក្សរជាអធិលង្កើទេពាក្យហ្នឹងព្រោះវាត្រឡប់មកអញ្ចឹងនៅតែទិរោអញ្ចឹងទិរោប្រពន្ធជាស្រីប៉ុន្តែសន្មតថាជាប៉ុងលឹងទៅវិញនឹងគេហៅថាសមតិលឹងសមតិលឹងនឹងគឺលឹងដោយសន្មតអញ្ចឹងភាសាអីក៏ដោយច្បាស់លាស់ប៉ុណ្ណាក៏ដោយភាសាអង់គ្លេសក៏ដោយចង់បញ្ចប់ត្រូវតែមានពាក្យពិសេសឬក៏ពាក្យដែលគេកែអត់កើតហើយក៏មិនអោយខុសកើតដែរអញ្ចឹងគឺហៅថាការលើកលែងប៉ុន្តែចំពោះពាក្យព្រះនេះវាអត់មានអីខុសទេវាមិនមែនដល់តែព្រះជាម្ចាស់បានគេហៅទេជាពាក្យថ្នមជាពាក្យលើកតម្កើងនឹងចាំងហើយបើយើងមិនពេញចិត្តហៅក៏មិនជាអ្វីអត់ជាបញ្ហាអីទេតែយើងកុំហៅហាមគេមិនអោយហៅដូចយើងដែរនោះអាហ្នឹងទើបយើងដូចជាមានគម្លាតបន្តិចព្រោះយើងមិនទាន់បានទៅប្រជុំគ្នាឯណាដើម្បីដកពាក្យថែមពាក្យឯណានឹងចាំងហើយបងដែលសួរមកហ្នឹងក៏យើងកុំទៅទាស់ចិត្តជាមួយអ្នកនិយាយព្រោះសិទ្ធសេរីភាពក្នុងការនិយាយសម័យនេះគេយល់មិននិយាយអញ្ចឹងហើយក៏និយាយហើយវាបង្កើតតែការខ្វែងគំនិតគ្នានឹងឯងដូចបីតែរឿងសាសនាមិនសាសនាអីហ្នឹងពុទ្ធសាសនាមិនហៅតែសាសនាអីហ្នឹងចេះតែនិយាយទៅមកពីគាត់ចេះតែមកជ្រុងគាត់ប
ប្រែពាក្យថាសាសនាជាងពីពាក្យ religion ត្រូវហើយពុទ្ធសាសនាបើប្រែថាជា religion ដូចពាក្យអង់គ្លេសប្រែនោះគឺមិនត្រូវទេអត់ត្រូវព្រោះ religion ហ្នឹងគឺ binding to god មានន័យថាជំនឿចំពោះព្រះអាទិទេពជំនឿចំពោះព្រះជាម្ចាស់មានជំនឿហ្នឹងគឺជាបឋមប្រធានតែម្ដងហ្នឹងពាក្យថា religion បើសិនជាយកពុទ្ធសាសនាទៅប្រែថាជា religion ជាពាក្យអង់គ្លេសនោះពិតជាមិនត្រឹមត្រូវទេហើយតាមពិត religion នឹងប្រែថាសាសនាជាភាសាបាលីនេះក៏អត់ត្រូវដែរក៏មិនត្រូវតាមអ្វីដែលយើងប្រើច្បាស់លាស់ដែរព្រោះសាសនានេះមិនមែនភាសាខ្មែរទេភាសាបាលីប្រែបានច្រើននេះមិនមែនប្រែថាមានការជឿយ៉ាងសំខាន់អីចឹងមិនដល់ក្នុងងប់កលាត្រឹមប៉ុណ្្នឹងឯណាសាសនានេះប្រែថាមេរៀនប្រែថាបណ្ដាំប្រែថាសម្បត្តិប្រែថាការណែនាំប្រែថាពាក្យផ្ដាំផ្ញើប្រែបានច្រើនណាស់ហើយយើងលុបបំបាត់វាអត់កើតទេហើយក៏យើងមិនចាំបាច់ត្រូវលុបបំបាត់ដែរគឺសំខាន់គឺយើងយល់ថាពាក្យហ្នឹងមានន័យថាម៉េចអញ្ចឹង Buddhism អង់គ្លេសហៅវាថា Buddhism ហើយ Buddhism what is Buddhism Buddhism is the teaching of Buddha គឺជាពាក្យបង្រៀនជាមេរៀនដែលព្រះសម្មាសម្ពុទ្ធប្រទានឲ្យដល់ហើយប៉ុន្តែយើងមិនហៅថាពុទ្ធសាសនាយើងហៅអីជាងកែវា no choice គ្មានជម្រើសក៏ប៉ុន្តែសំខាន់គឺយើងយល់យើងយល់ថាតើព្រះពុទ្ធសាសនាមានន័យថាម៉េចគឺ the teaching of Buddha ហ្នឹងឯងប៉ុន្តែយើងហៅស្អីដតីផ្សេងវាធ្វើម៉េចសូម្បីតែយើងចង់ស្រោចស្រង់សង្គ្រោះប្រទេសជាតិយើងធ្វើឲ្យត្បិតថាយើងមិនមែនដើម្បីតែចំណោមតូចរបស់យើងក៏ពិតមែនតែក៏យើងត្រូវមានលក្ខណៈសម្គាល់មានស្លាកសម្គាល់អ្វីមួយដែរបង្កើតជាបកបង្កើតជាអីចឹងទៅប៉ុន្តែតាមពិតវាមិនមែនគោលដៅរបស់យើងដើម្បីបកមកក្តាប់តូចហ្នឹងទេគឺដើម្បីស្រោចស្រង់មនុស្សទូទាំងប្រទេសក៏ប៉ុន្តែបើយើងអត់មានស្លាកសម្គាល់យើងអត់មានឈ្មោះអ្វីច្បាស់លាស់នោះតើឲ្យគេចាប់អារម្មណ៍ចំពោះការធ្វើនយោបាយយើងនឹងយ៉ាងម៉េចទៅធ្វើត្បិតថាគោលការណ៍នៅក្នុងគណៈបកនៅក្នុងទិសដីបត់ដែលយើងយកទៅបង្រៀនប្រជាជននឹងវាមានឯងប្រមាណចំណុចចឹងដែរតែបើយើងមិនហ៊ានមិនមានឈ្មោះហៅវាមានតែគោលការណ៍សុទ្ធនោះតើជាស្អីទៅវិញអញ្ចឹងវាមានទៅទៅអីផ្លាកគណៈបកគណៈបកដាក់ឈ្មោះព្រោះយ៉ាងណាក៏ដោយបើអត្តន័យក្នុងគណៈបកនឹងការដឹកនាំក្នុងគណៈបកនឹងវាអត់ល្អវាគ្មានប្រយោជន៍អីទាំងអស់ដូចមនុស្សអញ្ចឹងមិនចាំបាច់តើមនុស្សឈ្មោះព្រោះបានមនុស្សល្អដែរឈ្មោះមនុស្សខ្លះឈ្មោះតែពីរម៉ាត់ដែរក៏ຕົកក៏ទឿស្អីក៏ស្អីថាហ្នឹងវាជាភាសាប៉ុន្តែសំខាន់ដែលចាត់ថាជាមនុស្សល្អពិតប្រាកដនោះគឺជាអត្តចរិតនឹងគុណធម៌របស់បុគ្គលនឹងថាបានធ្វើអីហើយពាក្យថាសាសនានេះវាមិនមែនជាភាសាខ្មែរវាមិនមែនជាភាសាដែលចេញមកពីពាក្យថា religion នឹងទេបើយើងយល់ជំនឿនឹងយល់មកគ្រប់តណ្ដប់ចិត្តយើងដែលយើងអត់សិក្សានៅមេរៀនរបស់ព្រះអង្គអានឹងយើងយល់ច្រឡំប៉ុន្តែធាតពិតពាក្យថាសាសនានឹងមានន័យច្រើនអញ្ចឹងមានន័យច្រើនអញ្ចឹងហើយវាមិនមែនក៏មិនមែនជាក្រន់តែជាមេរៀនសតដែរក៏វាមានរបៀបរៀបរយក៏វាមានវិន័យផ្ទៃក្នុងបើជា philosophy សតជាទ្រឹស្ដីសតគឺมันអាចហៅថាសាសនាដែរពីព្រោះអីពីព្រោះដូចជាអ្នកទស្សនវិទូសូក្រាតអារីស្តូតអីចឹងទៅវាមានតែទ្រឹស្ដីសតវាអត់មានរបៀបហ្នឹងអញ្ចឹងបានជាចាត់ថាព្រះពុទ្ធសាសនានឹងថាជាសាសនានឹងមកពីមានរបៀបនៃការរៀបចំមានវិន័យផ្ទៃក្នុងមានទ្រង់ទ្រាយជាលក្ខណៈសម្គាល់តែប៉ុណ្្នឹងទេ
ប៉ុន្តែអត្ថន័យសំខាន់ហ្នឹងគឺនៅតែជាឱវាទរបស់ព្រះសម្មាសម្ពុទ្ធជាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធដដែលក៏ប៉ុន្តែបើសិនជាវាអត់មានពាក្យសម្រាប់ហៅអត់មានទ្រង់ទ្រាយសម្រាប់ហៅសម្រាប់សម្គាល់តែយើងនឹងស្គាល់ដោយវិធីណាដំបូងឡើយនោះនឹងចឹងប៉ុណ្្នឹងឯងក៏យើងប្រទេសជាតិនីមួយៗក៏ត្រូវមានទង់ជាតិសម្គាល់អីចឹងដែរអញ្ចឹងវាអត់មានចង្រៃអីនឹងហៅថាពុទ្ធសាសនាសំខាន់តែយើងយល់ពាក្យថាពុទ្ធសាសនាហ្នឹងមានន័យថាម៉េចសំខាន់យើងយល់ថាម៉េចទេមិនសំខាន់ណាហៅថាម៉េចទេដូចឈ្មោះមនុស្សចឹងមិនសំខាន់មនុស្សនឹងឈ្មោះអីទេសំខាន់មនុស្សនឹងធ្វើអីហ្នឹងណាអញ្ចឹងណាគឺសំខាន់អញ្ចឹងសំខាន់គឺអត្តន័យហ្នឹងចឹងហ่ะហើយដល់យើងយកពាក្យហ្នឹងតែមកទោះអញ្ចឹងទៅមិនដឹងថាដើម្បីប្រយោជន៍អ្វីផងហើយយើងពន្យល់ចុះថាសាសនានឹងប្រែថាម៉េចពាក្យបាលីណាកុំប្រែតាមពាក្យ religion ណាប្រែតាមពាក្យ religion នឹងអត់ត្រូវទេបើគេសួរថា is buddhism is a religion គេសួរថាតើពុទ្ធសាសនាជាសាសនាឬអញ្ចឹងយើងអាចឆ្លើយថាបើអ្នកយល់នៃសាសនាដែលអ្នកធ្លាប់ប្រើ buddhism is not a religion គឺមិនមែនអញ្ចឹងក៏ប៉ុន្តែបើអ្នកយល់ន័យថា Buddhism is the teaching of Buddha នោះគឺជាពុទ្ធសាសនាគឺអញ្ចឹងឯងចឹងបានន័យអញ្ចឹងឯងក្រំតែយើងយកពាក្យហៅមួយទៅប៉ុណ្ណោះព្រោះព្រះសម្មាសម្ពុទ្ធអ្វីដែលសំខាន់គឺការឃើញធម៌នឹងឯងការយល់ដឹងនៅមេរៀនរបស់ព្រះអង្គនឹងឯងប៉ុន្តែសូម្បីតែនៅក្នុងពាក្យធម៌ហ្នឹងក៏ព្រះអង្គប្រើពាក្យថាសាសនៈព្រហ្មចរិយៈអិធិសាសនេនៅក្នុងសាសនានេះពាក្យថានៅក្នុងសាសនានេះនឹងមិនមែនជាក្រុមមិនមែនជាបកមិនមែនជាពួកទេគឺសំដៅទៅដល់មេរៀននឹងតែម្ដងសិបសាសនានោះគឺសំដៅទៅដល់មេរៀននឹងតែម្ដងអិធិសាសនេអិធិព្រហ្មចរិយេណាឬក៏ព្រហ្មចរិយាជាអិធិសាសនេពាក្យពុទ្ធក៏ព្រះអង្គប្រើអញ្ចឹងប៉ុន្តែនៃព្រះអង្គសំដៅថាម៉េចគឺនៅក្នុងមេរៀនព្រហ្មចរិយធម៌នឹងសាសនៈពេលនោះប្រែថាមេរៀនព្រហ្មចរិយធម៌មានន័យថាម៉េចមេរៀនធម៌ដែលត្រូវប្រតិបត្តិហៅថាសាសនាព្រហ្មចរិយធម៌សាសនានឹងឯងតែមិនមែននៃសាសនាដែលប្រែចេញពីពាក្យ religion ទេនឹងចឹងមិនហាមឲ្យនិយាយទេប៉ុន្តែយល់ពាក្យសាសនានឹងឲ្យវាច្បាស់បន្ថែមទៀតតែប៉ុណ្្នឹងទេនឹងប៉ុណ្្នឹងចុះនឹងឯងហើយយកទៅគិតទៅពិចារណាយើងមុននឹងថាគេខុសនោះតែយើងយល់ឫសគល់នៃពាក្យនឹងបានច្បាស់ឡើយដែរឬអត់